យើងមានថ្នាំកែរោគគេនប្រសង់អីចឹងហ្នឹងឯងឬក៏យើងជួយជាបាលជំងឺអ្នកតីមេដាបិតាអីហ្នឹងគឺបានន័យថាយើងប្រកេនជាលោកហើយហើយកាលណាបើយើងប្រកេនជាបានន័យថាយើងមានជាហ្នឹងតួចេតនាទេឲ្យដឹងថាតួចេតនាដែលយើងត្រូវធ្វើទៅហ្នឹងតួចេតនាហ្នឹងជាពូជជាមានជាសម្បូរជានឹងឯងបានជាប្រកេនជាឲ្យជាជូនជាទៅអ្នកអតីហ្នឹងហើយចេតនាហ្នឹងវាមិនបានចេញពីចិត្តហ្នឹងទៅណាវាជាពូជកម្មំពីជាងដាំក្នុងចិត្តសន្តានអាហ្នឹងឲ្យយើងយល់អំពីរឿងមនុស្សយើងហ្នឹងវាមានបន្តភពជាតិកំណើតអញ្ចឹងដូចដូងវាមានកពីងដាំទៅដោះទៅតែក្នុងមនុស្សយើងវាមានតួចេតនាដូចកពីងដូងអញ្ចឹងណាសម្រាប់ឲ្យស្លាប់ទៅវាមិនមែនយើងទៅមានពូជដោះអីដូចដូងដូចស្វាយអីណាប៉ុន្តែកម្មជាបច្ច័យឲ្យបដិសន្ធិបន្តទៅហ្នឹងគឺនៅលើកម្មហ្នឹងយើងវាចាកបាណារិបាតការសម្លាប់សត្វហ្នឹងគឺបានន័យថាយើងឲ្យអាយុជីវិតសត្វហើយឲ្យការមិនមានភ័យទៀតឲ្យការមិនមានរោគទៀតឲ្យច្រើនណាស់ណាគ្រាន់តែមិនសម្លាប់មួយថ្ងៃមួយថ្ងៃហ្នឹងគឺយើងឲ្យការមិនមានភ័យដល់សត្វទាំងឡាយអញ្ចឹងតួចេតនាសិលហ្នឹងគឺដាំជាសម្បត្តិរបស់យើងអញ្ចឹងក្នុងចិត្តអញ្ចឹងពូជអាយុវែងពូជជាពូជសុខភាពជានាពូជអត់មានរោគពូជអត់មានភ័យពូជនៃការជួបជុំក្រុមគ្រួសារសុខដុមសែមសានអញ្ចឹងទៅដោយសារអីដោយសារបាណាតិបាតាវេរមណីសិលហ្នឹងហើយចូលតម្រាំអត្តនាទាននាវេរមណីហោហែអញ្ចឹងទៅយើងមានសិល5ទៅទៀតគឺយើងជាអ្នកឲ្យច្រើនណាស់ណាអភិយទានការឲ្យនៅអភ័យមិនមានភ័យហ្នឹងគឺយើងឲ្យច្រើនណាស់នៅក្នុងសិលហ្នឹងអញ្ចឹងសរុបមកក្នុងចេតនារបស់យើងឲ្យតែយើងឲ្យអីគេគឺបានដីថាចេតនាហ្នឹងជាពូជហ្នឹងឯងនៅក្នុងចិត្តសន្តានរបស់យើងកាលណាបើយើងយល់ត្រឹមត្រូវអញ្ចឹងហៅថាកម្មសកតាញាណគឺមានបញ្ញាយល់ដឹងអំពីការប្រព្រឹត្តទៅនៃសត្វលោកហ្នឹងព្រោះកម្មជាបច្ច័យដល់អញ្ចឹងយើងសាងពូជល្អល្អហ្នឹងគ្រាន់តែមកវគ្គដើម្បីឲ្យកូនចៅចេះគោរពអ្នកមានសិលគោរពមេដាបិតាជាព្រះអរហន្តរបស់យើងនឹងឯងហើយអបិច្ចាយណៈនេះការគោរពឲ្យកូនចៅចេះថ្វាយបង្គំមេដាបិតាហ្នឹងអាហ្នឹងគឺយើងជូនភាពពងខ្ពស់ទៅគាត់យើងដាំពូជពងខ្ពស់មានតែតកូលពងខ្ពស់តទៅតែប៉ុណ្ណោះហើយមិនមែនត្រឹមតែសម្បត្តិលោកីទេទេឧបនិស្សយបច្ច័យញ៉ាំងលោកកតរៈឲ្យកើតឡើងទៀត។